កន្លែងទេសចរទីផ្សារពោស្ងោចំនួនខែប្រាំងកាអូនបាំងស្លឹកកដឹកមេឃាក់អងលួចមើលផ្ទាំងស្ទើរស្លុតស្មាតដែរលោកពោស្ងោបងចូលទៅទីញអូនញញឹមពេញហាក់ទៅប្រណីទី1ព្រួយដកក្នុងចិត្តនឹកស្រស់ក៏មិនចិត្តចង់ទៅលេជួបមុខជាថ្មីចំបីបាក់ខាយអោយអស់ចំបាយនៅក្នុងអហរាបងរឹងបងយួរលើភ្នែកចោលមើលស្រីញ៉ាំពោទី3ហារតីខ្លាចថាទី1ព្រួយដកក្នុងចិត្តនឹកស្រស់ក៏មិនចិត្តចង់ទៅលេជួបមុខជាថ្មីចំបីបាក់ខាយអោយអស់ចង់បាយនៅក្នុងអហរាអងរឹងបងយួរលើភ្នែកចោលមើលស្រីញ៉ាំពោទី3ហារតីខ្លោចឆ្លា